អ្នកជំនាញជាទីមេត្រីក្នុងកម្មវិធីផ្សាយជាភាសាខ្មែរនៅស្ថានីយទូរទស្សន៍តែនេប៉ាល់នេះសូមគោរពអញ្ជើញបងប្អូនជារួមជាតិតាមដានកម្មវិធីមានដូចតទៅជាបឋមគឺមេត្តាកោរមានសកម្មភាពការបម្រើសេវាកម្មប្រព្រឹត្តទៅដោយមជ្ឈការប្រសិទ្ធភាពនិងសម្្រេចបាននៅកូដៅធំចែករំលែងការងារពលរដ្ឋអប់រំចំនួនប្រជាជនរវាងខេត្តទាំង២តៃណិនអានយ៉ាងចំរើនផលស្រូវរដូវប្រាំង ឥឡូវនេះសូមគោរពអញ្ជើញបងប្អូនជនរួមជាតិរួមតាមដំណានកម្មវិធីមានដូចតទៅ។ទស្សនិកជនជាទីមេត្រីងារប៉េថ្ងៃថ្ងៃនេះគណៈកម្មាធិការប៉ខេតតៃណិនបានរៀបចំសន្និបាតស្ដីពីព័ត៌មានការបរទេសព័ត៌មានស្ថានភាពពិភពលោកតំបន់និងកិច្ចការបរទេសរបស់ប៉និងរដ្ឋតំណាក់តំណងវៀតណាមកម្ពុជាជាពិសេសតំណាក់តំណងការទូតរវាងខេត្តតៃណិននិងបណ្ដាខេត្តជាប់ព្រំដែន នៅព្រះរាជាណាចក្រកម្ពុជានៅក្នុងសន្និបាតនេះអនុរដ្ឋមន្ត្រីក្រសួងការបរទេសវៀតណាមលេធីធូចាងបានអះអាងថាក្នុងរយៈពេល6ខែដើមឆ្នាំដំបូងសកម្មភាពកិច្ចការការប្រទេសរបស់វៀតណាមបានប្រព្រឹត្តទៅដោយមជ្ឈការប្រសិទ្ធភាពនិងសម្រេចបាននូវគោលដៅដャធំវៀតណាមថេនៀបាននៅបរិយាកាសសន្តិភាពស្ថិរភាពក្នុងការកសាងនិងអភិវឌ្ឍប្រទេសដោយថេនៀមិនមានឧបតវិហេតុនៅលើសមុទ្រ សហការការគ្រប់គ្រងល្អព្រំដែនកុកអំពីសេដ្ឋកិច្ចទោះជាស្ថានភាពភិបពលោពនៅជួបការលំបាកក៏ប៉ុន្តែទียទៀងតុនវិន័យបរទេសនៅវៀតណាមនៅតែមានកម្រិតខ្ពស់បើធៀបនឹងដំបွန်ក្នុងរយៈពេល6ខែដំឆ្នាំវៀតណាមក៏បានតតូលបតិសន្តរាគិច្ចកេអ្នកប្រតិភូជំនាន់ខ្ពស់ជាច្រើនបណ្ដាប្រទេសមកបំពេញទស្សនកិច្ចនៅប្រទេសវៀតណាម រមចនេះជំរំទំនាកតំណងសហប្រតិបត្តិការរវាងវៀតណាមជាមួយបណ្ដាប្រទេសក្នុងដែនដីជុំវិញពិភពលោកថ្លែងមតិក្នុងសន្និបាតលោកហ្វាមហុងថៃអនុលិកាអចិន្ត្រៃយ៍គណៈកម្មាធិការប៉ាកេតប្រធានក្រមរដ្ឋសភីខេតេនិនបានស្នើនាពេលខាងមុខក្រសួងការបរទេសគូតែបន្តផ្ដោតជំនួយនឹងជួយដល់ខេតេនិនក្នុងការតបភ្ជាប់ទិទៀនវិនិយោគបរទេសស្រាវជ្រាវ នឹងធ្វើសេណាតិកាដល់រដ្ឋាភិបាលអំពីកូននយោបាយនឹងដំណោះស្រាយដែលមានភាពសង្វាក់គ្នាក្នុងការដោះស្រាយស្ថានភាពជនជាតិវៀតណាមដែលធ្វើការចំណាក់ស្រុកពីកម្ពុជាមកវៀតណាមដោះស្រាយការបំពល់បរិធានឆ្លងព្រំដែនទន្ទឹមនឹងនោះស្នាក់អររដ្ឋាភិបាលឆាប់មានធាវីការជួយដល់បណ្ដាគ្រូសាដែលរងផាស់ពលដោយការកំណត់បោះបង្គោលព្រំដែនរវាងវៀតណាមនិងកម្ពុជា អនុរដ្ឋមន្ត្រីក្រសួងការបរទេសក៏បានឲ្យដឹងថាក្រសួងនឹងត្រៀមខ្លួនជាស្រេចដើម្បីជួយខេតទីនក្នុងការរៀបចំសកម្មភាពតបជួបរវាងមូលដ្ឋាននិងមូលដ្ឋានរវាងមូលដ្ឋាននិងសហគមន៍និងរវាងខេតទីនជាមួយបណ្ដាប្រទេសនិងបណ្ដាមូលដ្ឋានប្រទេសក្រៅទស្សនកិច្ចជនជាតិម៉ៃត្រីងារពេលថ្មីថ្មីនេះក្រុមការងាររបស់គណៈមិត្តជុំសមាគមកសិកវៀតណាមដឹកនាំដោយលោកវិញសុងថាំងប្រធានគណៈជនជាតិសាសនា ការ២ទៀតនឹងសន្តិសុខនៃមជ្ឈមសមាគមតកសេកជួបសំណេះសំណាលនិងបំពេញការងារនៅខេត្តតេនន នៅស្រុកតឹងបេងគណៈប្រតិភូបានទៅទស្សនាតំបន់នំនៅឋានជャងរែកពោះការពីព្រំដែនជャងរែកនិងទស្សនាគម្រូរដំណាំលហុងនិងចំការកៅស៊ូភូមិតឹងខាយខុំតឹងឡាប់នៅរុស្ស៊ីថ្ងៃដរដេគណៈប្រតិភូបានទៅទស្សនាគម្រូរដំណាំផ្កាអូគីដេនិងទីបរបស់គ្រួសារលោកស្រីលៃធីថាបនៅខុំតឹងហានិងទស្សនាក្រុមសាខាក្រុមសហគមន៍ដំណាំផ្កាឡាងនៅភូមិតឹងយងខុំតឹងហា ក្រមការងារមិត្តសុមសមាគមកសិករវៀតណាមក៏មានពេលធ្វើការនៅពោះការពីព្រំដែនតង្ហានៅទីនេះកណ្ដាប្រតិភូបានស្ដាប់របាយការណ៍ស្ដីពីការឃោសនាចលនាកម្មអភិបាលយុទ្ធជននិងសមាជិកកសិករក្នុងការសិក្សានិងស្វែងយល់ឲ្យបានមុតចត់នូវមាគានិងគោលការណ៍របស់បកគោលនយោបាយនិងច្បាប់របស់រដ្ឋការងារសហការកសាងសមាគមនិងអង្គភាពគងតបការពីព្រំដែនរឹងមាំ នឹងក្របជ្រុងជ្រោយចលនាកសិករបੰដាជនជាតិអនុវត្តកម្មវិធីអភិវឌ្ឍសេដ្ឋកិច្ចសង្គមប្រកបដោយប្រសិទ្ធភាពចូលរួមកសាងជីវភាពបព្ធស្មារតីពង្រឹងអត្តសញ្ញាណវប្បធម៌ប្រပัยនៃរបស់ជាតិការងារសហការចលនានឹងណែនាំកសិករឲ្យចូលរួមក្នុងការការពារអធិបតេយ្យភាពទឹកដីរក្សាសន្តិសុខនិងសន្តិភាពនៅតំបន់ព្រំដែនក្នុងរយៈកាលកន្លង ទសនាគិរជនទី3នៃបេថ្មីថ្មីនេះការិយាល័យប្រជាជនក្នុងផែនការគ្រូសាចំនួន2ខេតតៃនិននិងអាងយ៉ាងមានបេបដោតបដោះប័ណ្ណពិសោធន៍ក្នុងការផ្សព្វផ្សាយកម្មវិធីព័ត៌មានអប់រំស្តីពីប្រជាជននិងអភិវឌ្ឍរបស់អង្គភាពទាំងពីរក្នុងរយៈកាលកន្លងមកការងារព័ត៌មានអប់រំចំនួនប្រជាជនក្នុងផែនការគ្រូសានៅទូទាំងប្រទេសនីយជារុមនិងនៅខេតចំនួន2គឺតៃនិននិងអាងយ៉ាងនិយាយដោយលេខ មានជំនាញទំលោះទំលាយបណ្ដាប្រព័ន្ធផ្សព្វផ្សាយមហាជនលើភូមិសាស្រ្តខេត្តទាំងពីរបានកានឡើងកម្រិតបង្កើនរយៈពេលទំពូអឯកទេសនិងនិងនីតិប័តស្ដេចពីចំនួនប្រជាជនជាមួយនឹងក្រុមសាប្រើមានជាក់ស្ដែងរើសរវើកនិងញាយយល់កងជួកម្មាភិបាលចំណៀងសហការីនិងអ្នកឃោសនាអំពីចំនួនប្រជាជនរដ្ឋជាប្រចាំបន្តបន្តព័ត៌មាន ចលនាដល់ស្គូលស្វាមីភិរិយានីមួយៗក្រុមក្រុមគ្រូសាដែលមានបាវចនាថាដើរគ្រប់ផ្លូវកោះទ្វារគ្រប់ទិះពិនិត្យគ្រប់មុខសញ្ញាតាមរយៈនោះបានរួមចំណែកលើកកម្ពស់កាយយោដឹងការផ្លាស់ប្ដូរអិរិយាបថនិងអនុវត្តល្អនៅគោលដៅនៃការងារចំនួនប្រជាជននៅក្នុងមូលដ្ឋាននៅក្នុងសន្និបាតនេះតំណាងអង្គភាពទាំងពីរបានពិភាក្សាអំពីដំណោះស្រាយព័រមាននីពេលខាងមុខជាពិសេសការងារគៀងកោការសហការ ប្រតិបត្តិការនៃប្រព័ន្ធនយោបាយសហគមន៍ក្នុងអង្គការមហាជននានាដើម្បីកសាងបណ្ដាញអ្នកសហការប្រមានដើម្បីកសាងបណ្ដាញអ្នកសហការប្រមានមូលដ្ឋានរឹងមាំនិងមានគុណភាពទស្សនវិជនជីទេមេត្រ័យអនុវត្តតាមការណែនាំរបស់នាយកដ្ឋានផ្លូវកោកវៀតណាមស្ដីពីការបងការងផ្សព្វផ្សាយសេវាផ្លាស់ប្ដូរបានបើកបោះតាមប្រព័ន្ធអនឡាញចាប់ពីថ្ងៃទី1ខែមិថុនាឆ្នាំ2023គੰតិកិមេនាយកមណ្ឌលដឹកជញ្ជូនខេត្តតៃណិន បានរៀបចំស្បផ្សាយនិងដឹកនាំលំដាប់លំដោយដាក់ឯកសារតាមអ៊ីនធឺណិតចំពោះនាយកវិទ្យាបដូវបានបើកបតតាមភូមិសាស្ត្រខេត្តក៏ប៉ុន្តែដំណើរការបំពេញបាយបត់លើកេហៈតម្ពរសេវាសាធារណៈចិត្តមានចំណុចខ្វះខាតដែលត្រូវការកែសម្រួលស້ອមស្បនិងជែកស្ដាយដើម្បីដាក់ពាក្យតាមអ៊ីនធឺណិតប្រជាពលរដ្ឋត្រូវចូលទៅកេហៈតម្ពរសេវាសាធារណៈចិត្តនៅ http cho dit du cong cho gov cho vn banta mọp pdal pormien krup kran tam damraka neu knong kenanay bampeng pormien mien klem sa muoy chumnon da reang da prachitchon neu pe thvo ekkasar dam internet snasam pormien sokapheap robas neak baobor neu pe pinit sokapheap neu mondol sokapheap neu knong khet tenen bkor nu snasam mondol sokapheap puoh leik vinyabat pinit sokapheap electronic ដើម្បីរកមើលសុខភាពដែលភ្ជាប់កត្រានៅលើគេហដ្ឋានពពើសេវាសាធារណាចិត្តចំនួឲ្យការដាក់ស្នើគំនិតក្រដាសសុខភាពអេឡិចត្រូនិកដូចជាពេលបងកើតកម្មវិធីដោយផ្ទាល់ប្រជាជននៅមានការអរអូលនៅពេលដែល assem លេខវិញ្ញាបនបត្រសុខភាពអេឡិចត្រូនិកចំណែកផ្នែកបរមានអ្នកបោកបត្រូវរកមើលបរមានអំពីការបំពេញចរាចរណ៍ផ្លូវគោកប្រសិនបើប៉ូលិសចរាចរណ៍ នឹងអធិការកិច្ចរាជមិនផ្ដល់ការស៊ីសង្វាក់គ្នាតាំងពេលវេលាជាមួយគេហដ្ឋានពលសេវាសាធរណជាតិប្រជាពលរដ្ឋនឹងមិនអាចស្វែងរកបានខណៈពេលនេះជាគ្លឹមសាច់ចាំបាច់ដែលត្រូវរកមើលប្រសិនបើមិនបង្ហាញតាមកំណត់កាលវេលាចារាចរអ្នកប្រកាសមិនអាចទៅជំហានបន្ទាប់បានទេ ở vị phận giao thông á thì cái ông bí lâm ษากรณีโรคมือประวัติบัดลมื้อจราจรได้ត្រូវបានធ្វើปัจจุบันเพียบปีในยุคทานนครบาจราจรនិងในยุคทานพลุกเวียดนามทางมนตรีก็មានมติ នឹងរបាយការណ៍ជាច្រើនទៅកាន់នឹងយុគតានផ្លូវកោកវៀតណាមតាកតងនឹងតន្តន័យនេះក៏មានករណីនៅពេកាស្វែងរកនៅតែមានបញ្ហាហើយបច្ចុប្បន្នមុនទីកំពុងស្នើសុំកែសម្រួលនិងធ្វើបច្ចុប្បន្នភាពថ្មីសម្រាប់ប្រជាពលរដ្ឋក្នុងការស្វែងរកកម្មវិធីអនឡាញក៏មានកំណត់ចំពោះធនីកាមួយចំនួនហើយមានតែធនីកាមួយចំនួនប៉ុណ្ណោះឧទាហរណ៍ខ្ញុំកំពុងប្រតិធនីកានេះ ត្រូវប្រើកាត់ធានាគៀបផ្សេងទៀតត្រូវសំនិតផ្សេងដែលមានធានាគៀនោះដើម្បីធ្វើការផ្ទៃប្រាក់ hiện tại trên phần mềm tôi cho bốn các vị ban hành thô niên kê จํานวน10สําหรับដំណ្នាក់ដំណងខែអង្គភាពស្ថាប័នអនុវត្តកាវិធីនេះสําหรับនយោបាយឋានផ្លូវកោកហើយក្រសួងកិច្ចការមេនាគមសរសេរកាវិធីនេះមុនទីកិច្ចការមេនាគមក៏នឹងស្នើឲ្យផ្ជាប់ធនីកានិងអង្គភាពអន្តធានបន្ថែមដើម្បីប្រជាពលរដ្ឋប្រើកណ្ណន័យណាមួយដើម្បីធ្វើការទូទាត់តាមអ៊ីនធឺណិតពេលដាក់ស្នើកាវិធីតាមអ៊ីនធឺណិត នៅពេលដែលប្រជាពលរដ្ឋបានបំពេញដំណើរការទាំងអស់នៅពេលដែលឯកសារស្នើសុំកម្មវិធីសេវាសាធារណៈតាមប្រព័ន្ធអ៊ីនធឺណិតឯកសារត្រូវបានអនុម័តលទ្ធផលនីសាដែលបានផ្ញើគឺបានបញ្ជូនដោយចৌចជ័យប៉ុន្តែនៅក្នុងដំណើរការនៃការព្រៀបធៀបនិងការដោះស្រាយឯកសារនៅលើសេវាសាធារណៈជាតិជាមួយនឹងមន្ត្រីគណៈកម្មកុំដឹកជញ្ជូនតេនឯកសារនៅតែត្រូវបានប្រកល់មកវិញដោយសារតែ តំណនេះដែលបានប្រកាសនៅលើកម្មវិធីរាជវិញ្ញកាធានផ្លូវថ្នល់វៀតណាមនិងមន្ត្រីគណៈកម្មដឹកជញ្ជូនតេណិនມັນស្រាប់គ្នាដែលបណ្ដាលឲ្យឯកសាររបស់ប្រជាជនมันត្រូវបានអានវត្តដោយជោគជ័យ Hiện tại cái nghị dị room, bách bộn tân nầy phlash bđo, a nhã ban bạo nhien yôn, theo internet nís, cam vịthị trơu ban bâng cán lăng do nị yukathan phlâu gok, nư tay miên panyaha muoy chumnuon knong đamnaal ka anuvat, nư tay miên pênh lênh knong đamnaal ka anuvat, khang muntey karayalai ko miên panyaha dae, haiy ko ban phdol snao nau pe khang mok, nị yukathan phlâu gok nung tvoa poychobonap vithị nís oy kan taechbăh. Daosap phiep khwas samatthap khang lơ. កិត្តិចាប់ពីថ្ងៃអនុវត្តនីតិវិធីនៃការដាក់ពាក្យស្នើសុំសេវាសាធារណៈតាមប្រព័ន្ធអនឡាញមន្ត្រីគិលការមេនាយកមណ្ឌលជញ្ជូនខេត្តតេនិនបានទទួលពាក្យស្នើសុំត្រឹមតែមកពីឯកសារទស្សនវិនិច្ឆ័យជេតេមេត្រ័យអនុវត្តតាមសារតូរលេខរបស់នាយករដ្ឋមន្ត្រីស្ដីពីម្ចាស់ការផ្សព្វផ្សាយនូវវិធានការបន្តដើម្បីកាត់បន្ថយការរៀងស្ទះនិងជំរុញការនាំចេញកសិផលតាមច្រកព្រំដែនភាកខាងជើង គណៈកម្មាធិការប្រជាជនខេត្តតៃនិនក៏បានស្នើដល់មន្ត្រីវិស័យខេត្តដោយផ្អែកលើមុខងារដែលបានកំណត់និងប្រមូលផ្ដុំស្បផ្សាយភារកិច្ចពពន់ជាពិសេសមន្ត្រីពាណិជ្ជកម្មនិងមន្ត្រីកសិកម្មនិងអភិវឌ្ឍជនបទចាំបាច់ត្រូវផ្ដោតព័ត៌មាន នឹងណែនាំយ៉ាងសកម្មដល់ប្រជាពលរដ្ឋសហគមន៍កសិកម្មនិងសហគមន៍ដើម្បីរីកចម្រើនផលិតកម្មកសិកម្មឡើងវិញស្របតាមដំណើរការទីផ្សារធានាឲ្យបាននៅដំណើរការបົດបញ្ញត្តិ នឹងស្តង់ដាររបស់ទីផ្សារនាំចូលពីផលិតកម្មការប្រម៉ូតផលនិងការកែឆ្នៃមន្ត្រីពាណិជ្ជកម្មនៃយុគធានកយបញ្ជាការដ្ឋានកងទ័ពការព្រំដែនតៃនិនត្រូវតែដំរូវទាន់ពេលវេលានិងវិនិច្ឆ័យតង្វើអសកម្មតកតរនឹងសកម្មភាពចូលនឹងនាំចាញ់និងឆ្លងកយទំនាញនៅច្រកព្រំដែនទស្សនវិកជនជាទីមេត្រីក្នុងរយៈពេល6ខែដំឡើងឆ្នាំការនាំចាញ់អង្គររបស់វៀតណាមត្រូវបានបានប្រមាណទទួលបានជិត 4.3លានតោនដែលមានតម្លៃ2.3ពាន់លានដុល្លារអមេរិកកើនឡើងទាំងបរិមាណនិងតម្លៃធៀបនឹងរយៈពេលដូចនេះក្នុងនោះហ្វីលីពីនជាទីផ្សារทองជាងគេដែលមានចំនួនជាង40%សរុបនៃបរិមាណនាំចេញអង្គប្រទេសចិននិងឥណ្ឌូនេស៊ីស្ថិតនៅលំដាប់ទី2 នឹងទី3ក្នុងទីផ្សារនាំចេញអង្កររបស់វៀតណាមតម្លៃអង្ករនាំចេញជាមធ្យមក្នុងរយៈពេល6ខែដំបូងនៃដើមឆ្នាំនេះត្រូវបានបានប្រមាណទទួលបាន539ដុល្លារក្នុងមួយតោនកើនឡើង10.2%ក្នុងរយៈពេលដូចគ្នាមិនត្រឹមតែប៉ុណ្ណោះទេវៀតណាមក៏មានសង្កេមថានឹងនាំចេញអង្ករគុណភាពខ្ពស់ទៅកាន់ទីផ្សារធំៗថែមទៀតថែមទាំងបង្កើនឱកាសនាំចេញទៅកាន់អឺរ៉ុប កូរ៉េអូស្ត្រាលីនិងតំបន់ម៉ាឈឹមបូពាផងដែរទស្សនកិច្ចជនជីទេមេត្រីដោយឡែកនៅតៃណិនផ្ទៃដីដាំស្រូវប្រាំងត្រូវបានប៉ាន់ប្រមាណទទួលបានចਿੰង47600ហិកតាការកើនឡើងបន្តិចបើធៀបនឹងរយៈពេលដូចគ្នាទិន្នផលនិងបរិមាណស្រូវក៏ត្រូវបានកត់សម្គាល់ក្នុងការកើនឡើង តៃដីដំស្រូវកើនឡើងគឺដោយសារតែខ្សែប្រឡាយមួយចំនួននៅភ ieck ខាងលិចនៃទន្លេវ៉ាមកដងបានសម្រេចដែលបងកើតលក្ខណៈអំណោយផលសម្រាប់កសិករមានស្រែនៅស្រុកចូវថាញ់និងបែនកៅក្រៅពីថ្លៃស្រូវកើនឡើងនិងប្រភពនំចាញ់មានស្ថេរភាពជាងដំណាំផ្សេង ក៏ធ្វើឲ្យប្រជាពលរដ្ឋបដូរមកដាំស្រូវទិនផលជាមធ្យមនៃដំណាំស្រូវរដូវប្រាំងត្រូវបានបានប្រមាណទទួលបានចិត្ត60តោនក្នុងមួយហិកតាកើនឡើងបន្តិចបន្តួចក្នុងរយៈពេលបេះដូចនេះផលិតកម្មស្រូវត្រូវបានបានប្រមាណទទួលបានជាង280ពាន់តោនកើនឡើងបន្តិចបន្តួចក្នុងរយៈពេលបេះដូចនេះមកទនងពេលនេះដំណើរការដាំដុះរដូវប្រាំងបានឈានដល់ចិត្ត47ពាន់ហិកតាស្មើនឹងរយៈពេលបេះដូចនេះ ទូតនិកជនជាទីមេត្រីធនីកេរដ្ឋវៀតណាមតបតាមសំណូមពរដល់បណ្ដាធនីកេរ្ដិ៍និងសាខាធនីកេរ្ដិ៍បារតេះក្នុងប្រទេសវៀតណាមត្រូវបងើកវិធីនានាការគ្រប់គ្រងក្នុងការប AUX និងប្រោចប្រាសគ្នានៃទូតតដើម្បីទប់ស្កាត់ការប AUX និងប្រោចប្រាសគ្នានៃក្នុងខ្លែងមិនឡំចោប AUX និងខុសច្បាប់ជាស្ដែងធនីកេរដ្ឋតម្រូវឲ្យបណ្ដាធនីគានិងសាខាធនីគាបារតេះ បានបើកគណៈតុទាត់តាមបញ្ជីអតិថិជនដែលបានបង្កើតជាមុនទន្ទឹមនឹងនោះត្រូវធានានៅភៀបសម្ងាត់នៃព័ត៌មានរបស់អតិថិជនក្នុងការបើកគណៈតុទាត់ដែលមានសង្ស័យប្រភពលុយផ្ទៃចូលខុសច្បាប់អង្គការអន្តរជាតិចាំបាច់ត្រូវសួរអតិថិជនទៅកាន់បញ្ជាប្រតិបត្តិការដើម្បីផ្ទៀងផ្ទាត់ព័ត៌មានរបស់អតិថិជន ទានិយគិរដ្ឋក៏តម្រូវឲ្យស្ថាប័នអណាតៀនត្រូវស្រាវជ្រាវនិងអនុវត្តក្បួនដោះស្រាយបញ្ហាសុបានិមិត្តដើម្បីស្វែងរកកិនន័យទូទាត់ដែលមានសញ្ញានៃការខ្លែកបម្លំនិងឆោបបោកទន្ទឹមនឹងនោះបង្កើតសំណុំលក្ខណៈវិនិច្ឆ័យដើម្បីកំណត់កិនន័យដែលបង្ហាញពីសញ្ញានៃការខ្លែកបម្លំឆោបបោកនិងវិធានការបង្ការទស្សនវិកជនជីទេមេត្រីរហូតមកដល់ប៉ៃនេះ ពន្តុបីមិនទាន់មានបន្ទុកប្រឡងសញ្ញាបត្របឋមសិក្សាទុតិយភូមិឆ្នាំ2023ក៏ដោយកសាកកវិទ្យាល័យជាច្រើនបានប្រកាសអំពីបន្ទុកសម្រាប់ការជ្រើសរើសចូលឆ្នាំសិក្សា2023ដល់2024ក៏ប៉ុន្តែគុំបញ្ជាក់ម្ដងទៀតនេះគ្រាន់តែជាអត្រាត្រូវបានជ្រើសរើសនៃវិធីសាស្ត្រចូលឈ្មោះចូលរៀនបន្តដែលមិនប្រើបន្ទុកប្រឡងសញ្ញាបត្របឋមសិក្សាទុតិយភូមិដូចជា បិណិដ្ឋឡើងវិញក្នុងកំណត់ត្រាសិក្សាបិណិដ្ឋឡើងវិញនៃបញ្តុកវេដំណ្ល័យសមត្ថភាពជ្រើសរើសសះដាច់ដោយឡែកនិងទ្រងអតិភាពជ្រើសរើសយោងតាមបົດបញ្ញត្តិដាច់ដោយឡែក ជាមួយនឹង7600កោដបច្ចុប្បន្នសាកលវិទ្យាល័យគមនាគមន៍ដឹកជញ្ជូននឹងបានជ្រើសរើសនិស្សិតជាង30%ពីទីសាសច្រើសឆាប់ឆ្នាំនេះបន្ទុកស្តង់ដានៃវិស័យបណ្ដោះបណ្ដាលចំនួន33របស់សាលាមានចន្លោះពី23ដល់28បន្ទុក បើប្រៀបធៀបនឹងឆ្នាំមុនការបន្តែមវិធីសាស្ត្រពិនិត្យបោកបញ្ចូលគ្នាគឺខ្ពស់ហើយប្រតិចារិកគឺស្មើនឹងឆ្នាំមុនព្រោះបន្តុជាធម្មតាខ្ពស់ដោយសារគោលដៅសិក្សាកំណត់ត្រាសាលាមានមិនច្រើនទី២គឺលទ្ធផលសិក្សាខ្ពស់ដូច្នេះបញ្ទុស្តង់ដារគឺខ្ពស់ ដំណាក់កាលនេះសាកលវិទ្យាល័យជាច្រើនបានបញ្ឈប់ការចោះឈ្មោះជាមួយនិងវិធីសាស្ត្រច្រើសរើសដំបង២ការកើនឡើងនៅក្នុងកំណត់ត្រានិងកម្រិតនៅក្នុងស្តង់ដារឲ្យខើនតម្រូវការសម្រាប់វិធីសាស្ត្រទាំងនេះរបស់ពេទ្យជនកំពុងកើនឡើង ចរិះរើសដំណាក់កាលទី2គឺខ្ពស់ជាងដំណាក់កាលទី1គឺ2បន្ទុកសម្ប័យតែ4បន្ទុកសម្រាប់គុណភាពនៃការជ្រើសរើសភពចូលបន្ទុកឆ្នាំនេះខ្ពស់ជាងឆ្នាំមុនអបអរដែលសម្រាមិទ្ធគុណភាពភពចូលមានភាពវិជ្ជមានជាងឆ្នាំមុន ជាមួយនិងសាកលវិទ្យាល័យជាច្រើនបាននឹងគំពងប្រកាសពីលក្ខណៈវិឆ័យចូលរៀនសម្រាប់ឆ្នាំសិក្សា2023ដល់ឆ្នាំ2024បេតិជនមានភាពជាលក្ខណៈក្នុងឱកាសរបស់ពួកគេក្នុងការចូលសាកលវិទ្យាល័យទន្ទឹមនឹងនេះសំពីតនឹងភាពតាមតឹងនៅតែបន្តកើតមានលើបេតិជនដែលនៅសេសសល់ដែលនៅតែមិនទាន់មានលទ្ធផលប្រឡងឬមិនត្រូវបានទៅទូយោគដោយក្រុមប្រឹក្សាភិប័ត្នណាមួយក្នុងការជ្រើសរើស ទស ca <tose horrible> ្សនកិច <coughs> ្ចនានាជាទីមេត្រីក្នុងកម្មវិធីផ្សាយជាភាសាខ្មែរនៅស្ថានីយទូរទស្សន៍តែនិននៅពេលនេះសូមបញ្ចប់ត្រឹមប៉ុណ្ណេះសូមជម្រាបលាដោយមេត្រី